ចាសលោកអ្នកនាងមនស្សស្ដាប់វត្តឈុកខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខៀវរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តឈុកខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ11ខែអាសាឍឆ្នាំរកានុប្បសៈពុទ្ធសករាជ2512ត្រូវនៅថ្ងៃទី18ខែកក្កដាគ្រិស្តសករាជ2017ចាសលោកអ្នកនាងនិងមនស្សស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ បទសម្ភាររបស់លោកហងចក្រាបារមីជាមួយជននិរនាមស្ដីពីស្ថានភាពជំងឺរបស់លោកហ៊ុនសែននេតិសម្លេងរំដោះជាតិខ្មែរតាមដោយនេតិសៀវភៅខ្មែររៀបរៀងដោយលោកសានសវិតតាមដោយនេតិតន្ត្រីប្រចាំថ្ងៃនេតិសង្គមវិទ្យារៀបរៀងដោយលោកខេងខេមរៈរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសានសវិត ចាសជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាររបស់លោកហងចក្រាបារមីជាមួយបុរសនិរនាមស្ដីពីស្ថានភាពជំងឺរបស់លោកហ៊ុនសែននិងស្ថានភាពការនយោបាយនៅកម្ពុជាចាសសូមអញ្ជើញស្ដាប់ដូចតទៅ Cô là nó về dạy nó về nghiên cao chữ chặt chia một cô là về
Mẹ mình chỉ tạ đa đề lưng là... Và quả nẹ quán trô ấy đôi chung đây chứ. Chết chặt nè đó đó tiền hả. Mẹ chết bộ chế bộ rác phá ập mà lăng hỏi. Thế quả nơi ta bọc ra nơi bộ phá hỏi nơi ta mình tạp ca tất một chân. Mẹn có trò là mẹn ọc mùi nó có trò mùi có cho sách mùi có quý á. Chắc rồi. Ừ. Vâng. Chọc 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 nó có quý á. Nhưng mà là cọc rồi môi nữa, là tự cọc, chọc xe môi tiền, ví dụ ấy kia. Ừ, lỗi kia bé lắm. Lỗi kia, cũng đó là người toàn đá, lỗi xe môi kia. Hay kia cho ca ba nó sẽ ba lo hết trời lắm. Ồ, bà nói kia đừng hỏi nữa. Bà chia tờ rớt, tôi chăm tờ tên nữa, vậy trời lắm. Bà lỡ ra hạ cung mơ, bà mà ngay nó ra hạ cung mà rốc nó có phong tài riêng trong nhà sẽ kết ca cái dô bì hạ cung mà rốc màu đó. Nè. Ông bấy nó và thì cũng ta thơ mệnh thái quan ai nằm xong xí nó châu sọc mình. Được rồi. Cũng là trăm báo nó kia bị chung báo mà kia cắt không báo mà ta làm lấy cho mấy đó mà. Nè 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 nè, phía lưu ra ta, nhưng mà ta đã đam mấy quen dây ra ta, khá ra. Khi đã cầm niếp mà, chỉ một sách cái khi đã cầm niếp mà. Ba, khi đã cầm niếp mà, cái đặt từng ngôn mà. Được rồi. Thì kia nó mau to là cái thà kia nó ông ca dạ chi kia nó thang dạ cũng rộng kia nó chọn mau to là hay kia nó nuông à đó nó tới mấy ban mà chỗ sọc làm bảy quả sáu đó đè đè cái phụ viên nó cả là viên nó bị liệt chậm liệt chậm chuyên thua thôi dễ chứ nó vừa liệt chậm vừa liệt bạch tay là tiệt vừa liệt chậm bây giờ vừa chán sáu nó vừa đua là móng á vừa ăn ở cắn vừa đào phụ nó phải vừa liệt cắn Bifudul belum kerapat je cun mahu benar. Lagian dengan sini ha dia anak nak pantai dia pukul dia nak prong kong tua dia nak prong dia kau dia aja nak. Bifudul kau je, bifudul kau dia. Bifudul kau je, dia dah yang kan. Dia dah yang kan mah. Ma. Oh. Wajib mer, tapi awi kau dia awi kau cakap dia kan tempat yang thom thom mai nak. Ang kerja. ว่าองค์กรเฮ้ยอย่าไปพูดอย่างนั้นเจ้าไปเจ็บไปรับเยอะให้เรื่ององค์การทำเจี๊ยบได้ดูอย่างไรมีพวกโลกิกันแบบอันตรายเจี๊ยบกันอย่างไรเนี่ยมันยากเนี่ยเวียนมันยากเนี่ยในสื่อปุ่มยิ่งเนี่ยฮะเวียนอ่ะพวกเวียนเราก็ต้องใส่ตะกันโยบายหรือก็แต่เธอไม่เวียนกันดำไปเอาไอ้ปะพวกเวียนต้องทำไปกับเอาไอ้ไงก็ยังเวียนกุ๊กเวียนกิจจับตักกุ๊กจับไอ้เวียนปฏิเสธยังอ่ะอ่าจะหาทำไม เดือดเดือดถ้าตักลายไตรสมัยจะหาสมบัติไตรได้ไหมว่าเวียบางอย่างนี้พวกเวียหวังไงเนี่ยมีการปีกรุนเวียนะวิโยอวบดำไปการปีกรุนเวียหวังไงพวกเวียออกลาชกเจนเตอร์อะไรอยู่เนี่ยนะชกหน้าก็วิจัยอะไรอยู่เนี่ยเวียนะชกการตะเคียนการกองตัวมึงดิอืมเวียนทำนายนายจังไป ดำไปยี่จนอดเมียนอดสีอยู่อย่างกันดิอันนี้คิดไปได้ยืมเงินเมียนยืมโดยปีกลายสลบเมียนยืมเงินเดือนก่อนน้องเนี่ยไหนเจ้าอันตรายลูกดำเด็ดพี่พบลูกเป็นดำทาเมียนยืมโดยปีกลายสลบเด็ดดัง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 ลูกแปรดังยี่ดังลูกแปรดังแปรดังค่ะนายชุดลูกไอ้ข้างองค์การ มีทางซึ่งเกได้ไหมจังหวัดตรอกพบโลกก็ได้ไหมว่ามีกระดังนั่งสุพรรณนะไม่เนี่ยกระดังนั่นเนี่ยกาเปียนจีจูจีจูกระดังกระดังเรื่องหลักมนุษย์กับเรื่องชื่อกลายเรื่องชื่อว่าเจ้าบ่เจ้าสมบัติไอ้เรื่องกับสลับเตยตาหน้าเนี่ยกันกับ ปฏิบัติต่อปฏิบัติคนชาวเวียรู้มือยาบิดไปมีเอาคนชาวเวียนั้นวันที่เอาคนชาวเวียกันออกไปนะอย่างนางเรียกตั้งปีสุขาปีเจียตั้งปีลิขิตเวียนเอาบ่แล้วการออกหมอนอืมดอกโยนหมอนจะไปคันโซเคลาห์พัดดูเสียบิด bởi vì chẳng hỏi bởi vì chẳng hỏi của xóa kính ở
nè ai đâu có ta dễ tha con ai căn mà một số hạt cây nè ai tôi sau khen căn mà chẳng vì ăn tục chất đi con sai nè con ấy một số khen gì chẳng ấy ta cần phải than gì chẳng là tao sau khen một loại sau khen bạch mà khang xuống hạt cây một số khen ở miền châu châu đại châu chương gì mũi vậy ngay nè tại khang chương kia là xuống hạt cây nâng mùi quạt mùi sau khen mẹ này mùi không sai Mùi chân ba mươi năm mươi ô tô mẹ này ở sài gòn chất mùi mùi xa dạ mùi xa không sai và đúng không xa hả và sau khi nên mình chia bán miền đại lục nó mới chia mọi người chân tiết và sau khi mẹ chạy quạt mẹ chạy ở thứ thế là ca xây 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 nó thường xong bây giờ bố ta bố lấy cháu sẽ cắn nó bố bố biết áo thế không sao khánh đâu gọi nó ấy mày nó ngọt bàn thế đó chắc hàng không ai chia sim miền đấy sao này miền là hàng sao khánh này sao khánh mình miền được hàng sao khánh nó rồi đó chắc hàng bên chân đó là hàng bên chân tạo nó được bên tạo đi dựa được mày đấy bên chân rồi bị pro tao nói ngay đây chứ đấy từ mặt thưa đó mà chưa là kịch thưa đó từ mơ từ ngư đó cô đã đặt tập tầm nhân được gọi kỹ đó là tập bỏ đó cô đã từ một cô tầm này rồi để làm môi chia một bạn này dựa rồi đây đó tôi không tự rong sót đặt ra quạt chân để bắt ập ỏi được phần miền nó kì đằng thế thôi kì chè nè đã xa phần miền đứng chè lượt chắc kia lỡ chìm xe xì xì rây cái đấy từ nè nà đã kì bà cài thang đi đứng chìa chân đó đứng chìa chắc kia ba đứng đúng rồi bọn ấy bà bà với một người đặt một pha su su mình thấy nó sáng à phía miền đây nè nè phía miền đây một pha su su đứng đúng rồi và cậu nâng mấy như phần là xá đó là này xá xá hán à dạ em không nhóm báo Facebook mơ o côn là thì nhóm tôi xây tới o côn là phu vì nó là xây chắc cậu nâng vì nó là xây nó là cắt to bỏ cho người ta bị xa ọc cái tới phụ viên đây ca nhầm là anh mẹ đấy cái tên ta tam tre là tam con giấy ca ca dùm đai nữa mà tê chi trai nữa đây ta ra chi ở ai từ một bàn ra chi bố vi ngọc rồi bố ơi vi ngọc rồi phụ ấy cả na vi chanh cả na vi chọc chanh vi đồng này anh tới rùa xa vi nâng ấp miền đi na rùa mùi tê đơn rồi là một xe chết á dạ bố cọng rùa xa vi nâng xùm lập nụ tổng ấp miền đồng miền là ấp luôn và phụ như sao và chẳng xây chẳng có chẳng cồn chẳng chạy gì đó chạy thẳng là không จะลงดับตอนมาเกิดนี้สมัญเชิญลงในนี้สดาบเนตีสำเร็จรมดอจิตขมายได้แทนนี้ลูกนาจำนับนสัมพีลูกซอสวรรค์แนะนำเปี้ยในจารณารมดอจิตขมายสดาปีโกบ้องน้องนางสกรรมเพียบในจารณาจากสมัญเชิญสดาบได้ในเตรียมเพียบสมจูนเนตีสำเร็จรมดอจิตขมายสมจูนเนตีสำเลงรมดอกจิตขมายสำเลงรมดอกจิตขมายคือเจตการปฏิบัติซับไซอมปีก็นโยบายนั่งสกรรมเพียบรบกจรณารมดอกจิตขมายซับไซขนมมือสัปดาห์ปีดอมคือทั้งไงอมเกี้ยนั่งทั้งไงซับตามรอยวิชุขมายปีพบโลกบ้าโซ่เ
ខ្ញុំសូមធ្វើការបញ្ជាក់បន្ថែមផងដែរថាកន្លងមកពួកយើងមិនបាននៅស្ងៀមទេខ្ញុំក៏ជាអតីតអ្នកចូលរួមសកម្មភាពជាមួយនឹងគណៈបកនយោបាយមួយដែរហើយក៏ជាសកម្មជនដ៏សកម្មទៀតផងដែលបានលះបង់ពេលវេលានិងធនធានតខ្លួនរហូតដល់ផ្សងនឹងគ្រោះថ្នាក់សពរបែបយ៉ាងផងប៉ុន្តែលទ្ធផលដែលទទួលបានគឺស្មើនឹង 0ហើយខ្ញុំជឿថាសមាជិករបស់ចលនាក្រុមដោះជាតិខ្មែរឯទៀតក៏មិនខុសពីខ្ញុំប៉ុន្មានដែរពួកគាត់សិតតែធ្
ប្រកាសរួចមកហើយថាចលនារំដោះជាតិខ្មែរយើងគឺនៅឆោជាមួយនឹងប្រជាពលរដ្ឋជនិតបានន័យថាយើងនឹងគោរពឆន្ទៈប្រជាពលរដ្ឋថាតើប្រជាពលរដ្ឋលោកចង់បានអ្វីយើងនឹង ប្រាំប្រែងគ្រប់មធ្យោបាយដែលអាចធ្វើទៅបាននៅក្នុងការផ្លាស់ប្ដូរស្របទៅតាមច្បាប់ជាតិគឺមិនមែនជាច្បាប់ចោលនោះទេហើយនឹងច្បាប់អន្តរជាតិយើងត្រូវគោរពកិច្ចការសន្យានិងសិទ្ធិសញ្ញាផ្សេងៗជាពិសេសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី 23 តុលាឆ្នាំ 1990នឹងគឺយើងធ្វើឲ្យស្របនឹងលក្ខខណ្ឌទាំងឡាយណាដែលបានចែងហើយនឹងច្បាប់ធម្មជាតិយើងយល់ហើយថាសំខាន់គឺយើងជាមនុស្សយើងខ្ញុំសូមលើកយកស
ខ្លួនវាតូចវាត្រូវស្លាប់ដោយសារយើងញីដាច់ក្បាលក៏ដោយក៏វាត្រូវតែខំយើងដែរដើម្បីការពារអ្វីដែលជាភាពត្រឹមត្រូវអ្វីដែលជារបស់វាបានន័យថាយើងរំលោភបំពានលើសម្បុកវាឬកន្លែងនៅវានោះហើយបើយើងជាមនុស្សយើងទ្រាំអោនឲ្យវាក្បាលយើងអន់ជាងសត្វស្រមោចទៅទៀតនឹងខ្ញុំមានន័យអញ្ចឹង ទី2លោកសួរខ្ញុំថាតើចលនារបស់ពួកយើងគឺជាចលនាប្រវត្តិដែរឬទេខ្ញុំសូមឆ្លើយបដិសេធថាឥឡូវនេះគឺគ្មានទេប៉ុន្តែវាអាស្រ័យទៅលើការវិវត្តនៃបដិវត្តនយោបាយនៅក្នុងស្រុកដែរស្រាប់តែដល់ពេលមួយនោះពួកផ្ដាច់ការគេប្រើអំណាចផ្ដាច់ការគឺអំណាចយោធាទាំងចំហនិងប្រព្រឹត្តអុក្រិតកម្មប្រឆាំងនឹងប្រជាពលរដ្ឋខ្មែរដូចជាមានការចាប់ ចងកັບសម្រាប់ធ្វើទរណកម្មផ្សេងៗលក្ខណៈក្នុងនាមយើងជាខ្មែរយើងការពារប្រជាពលរដ្ឋខ្មែរគឺយើងមានសិទ្ធិការពារខ្លួនការពារខ្លួនលោកយល់ហើយបើសិនជាគេយកកម្លាំងមកបាញ់យើងបានន័យថាយើងមិនអាចប្រើចំពាមកស៊ូទៅតតាំងឬមួយក៏ការពារខ្លួនបានទេបាទខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងចំណែកឯរឿង ការងារជាអតិភិបចំពោះមុខដែលពួកយើងត្រូវធ្វើបច្ចុប្បន្ននេះគឺយើងបន្ថែមការផ្សព្វផ្សាយបញ្ជាក់ពីគោលជំហរនិងទិសដៅពិតប្រាកដរបស់ចលនារំដោះជាតិខ្មែរដើម្បីប្រមែប្រមូលការចូលរួមពីអង្គការសង្គមស៊ីវិលឬពីសហជីពពីសហគមន៍សមាគមនានាសមាគមគ្រូបង្រៀននិស្សិតបញ្ញវន្តឬប្រជាពលរដ្ឋសាមញ្ញឬចលនាផ្សេងៗដែលមាននិន្នាការដូចគ្នានិងមានទស្សនវិស័យប្រហាក់ប្រហែលគ្នា គឺយើងប្រមូលការគាំទ្រដើម្បីបង្កើនកម្លាំងឲ្យបានរឹងមាំសម្រាប់ធ្វើចលនាក្នុងការតស៊ូយើងធ្វើការតស៊ូគឺយើងប្រឆាំងដាច់ខាតរាល់ការរំលោភបំពានពីសំណាក់អ្នកមានអំណាចនិងជាពិសេសខ្ញុំផ្ដោតទៅលើអាណានិគមបែបថ្មីបច្ចុប្បន្នហ្នឹងគឺនិគមជនដែលចូលមកតាំងទីនៅក្នុងស្រុកខ្មែរហើយបានធ្វើព្យុះ ធ្វើព្រៀងសັບគ្រប់បែបយ៉ាងដែលមិនគោរពប្រជាពលរដ្ឋខ្មែរជាម្ចាស់ស្រុកហើយយើងទាមទារសិទ្ធិជាម្ចាស់ស្រុកមកជូនប្រជាពលរដ្ឋវិញ បាទតាមការបកស្រាយរបស់លោកបានធ្វើឲ្យប្រជាពលរដ្ឋគាត់មានភាពកក់ក្តៅឬក៏គាត់មានការងឿងឆ្ងល់ខ្លះដែរ អញ្ចឹងខ្ញុំសូមសួរបន្ថែមទៀតថាដើម្បីក្លាយជាសមាជិកនៃចលនារំដោះជាតិខ្មែរតើប្រជាពលរដ្ឋត្រូវមានបុគ្គលិកលក្ខណៈយ៉ាងណាខ្លះ បាទអរគុណសំណួរនេះល្អណាស់សមាជិកចលនារំដោះជាតិខ្មែរត្រូវចែកចេញជា4ប្រភេទទី1គឺសមាជិកស្ថាបនិកថ្នាក់ក
ក្រុមនេះគឺសំខាន់ណាស់ពីព្រោះគឺជាក្រុមស្នូលដែលភាសាបារាំងហៅថាណយូក្រុមស្នូលគឺជាអ្នកកាច់ចង្កូតនៃចលនាទាំងមូលបានន័យថាគឺមានក្រុមពិភាក្សារឿងនយោបាយ ភូមិសាស្ត្រនយោបាយច្បាប់ជាតិនិងអន្តរជាតិផ្សេងៗលក្ខណៈហើយអ្នកដែលអាចចូលទៅក្នុងក្រុមនេះបានទី1គឺត្រូវមានអត្តសញ្ញាណច្បាស់លាស់បំផុតទី2ត្រូវយល់អំពីប្រវត្តិសាស្ត្រដូចគ្នាទី3មនោគមវិជ្ជាផ្ដោតទៅលើមនោគមវិជ្ជាសេរីបែបប្រចាំលោកទី4ដំណោះស្រាយរួមដូចគ្នាបន្ទាប់មកគឺសមាជិកស្ថាបនិកថ្នាក់ខនោះត្រូវមានឆន្ទៈនិងគោលចំហរច្បាស់លាស់ហ៊ានលះបង់ពេលវេលានិងធនធាន ផ្ទាល់ខ្លួនខ្លះដើម្បីជួយជំរុញឲ្យចលនាទៅមុខទី3គឺសមាជិកសកម្មនិងសមាជិកធម្មតាបាទអរគុណអញ្ចឹងយើងស្វាគមន៍នៃការចូលរួមដើម្បីធ្វើការរំដោះជាតិយើងអរគុណបាទខ្ញុំនៅមានសំណួរសំខាន់មួយទៀតដែលឆ្លងថាតើចលនារបស់លោកមានចំណុចពិសេសអ្វីខ្លះដែលបង្ហាញពីភាពខុសគ្នានឹងចលនាផ្សេងឬក៏គណបកផ្សេងនៅក្នុងប្រទេសកម្ពុជានោះបាទ បាទចំណុចដែលខុសគ្នារវាងចលនារំដោះជាតិខ្មែរនិងគណបកនយោបាយឬចលនាផ្សេងៗគឺនៅត្រង់ថាចលនារំដោះជាតិខ្មែរយើងគឺយើងរៀបចំការដឹកនាំមួយដែលមានគោលការណ៍និងមានគៀត្រឹមត្រូវដោយមិនផ្ដល់សិទ្ធិអំណាចទៅឲ្យបុគ្គលម្នាក់ហួសហេតុពេកព្រោះកន្លងមកយើងឃើញថាអ្វីដែលជាគ្រោះថ្នាក់គឺការដែលយើងលើកបុគ្គលម្នាក់ឬពីរនាក់ ជាអតិថិភាពនេះហើយគឺជាគ្រោះថ្នាក់បំផុតដែលយើងធ្លាប់ជួបប្រទះកន្លងមកបើសិនជាបុគ្គលនោះមានការប្រែប្រួលដូចជាត្រូវបានគេទិញឬមួយក៏ប្រែប្រួលក្នុងលក្ខខណ្ឌផ្សេងៗទៀតជាលក្ខខណ្ឌហេតុយើងជឿថាបុគ្គលនោះអាចនាំចលនាទាំងមូលដើរក្នុងផ្លូវខុសពីគោលការណ៍បុគ្គលអាចក្បត់នឹងចលនាបានប៉ុន្តែប្រព័ន្ធដឹកនាំមួយដែលមានភាពរឹងមាំ គឺមិនអាចក្បត់ពីចលនាបាននោះឡើយបុគ្គលនោះចង់ទៅនៅពេលណាមួយគាត់អាចទៅតែខ្លួនទៅទេបានតែប៉ុណ្ណោះចំណែកឯដំណើរការនិងសកម្មភាពរបស់ចលនាគឺយើងឈ្មោះទៅកាន់គោលដៅរបស់យើងដូច្នេះហើយយើងរៀបចំរបៀបដឹកនាំមានលក្ខណៈប្រជាធិបតេយ្យចាប់ពីខ្លួនយើងទៅចាប់ពីក្រុមយើងទៅកាលណាយើងចង់ទៅតម្រង់ទិសអ្នកដទៃឬមួយក៏យើងចង់ទៅអនុវត្តលទ្ធិប្រជាធិបតេយ្យពិតប្រាកដបានន័យថាយើងត្រូវធ្វើ ខ្លួនជាអ្នកជាធិបតីឬរៀបចំក្រុមជាអ្នកជាធិបតីជំនន់សិនអរគុណបាទបាទស្របពេលគ្នានេះដែរខ្ញុំចង់សាកសួរសំណួរផ្ទាល់ខ្លួនមួយទៅកាន់លោកដែរថាតើហេតុអ្វីបានជាលោកចូលរួមនឹងចលនានេះលោកមានបំណងប្រាថ្នាចង់ក្លាយជាអ្នកដឹកនាំទៅថ្ងៃអនាគតឬមួយក៏លោកចង់ក្លាយទៅជាជនល្បីល្បាញម្នាក់ឬក៏លោកមានបំណងចង់បានលាភសក្ការៈអ្វីមួយពីចលនារំដោះជាតិនេះបាទ អរគុណនៅសំណួរដែលសួរមកកាន់ខ្ញុំផ្ទាល់ខ្ញុំគ្រាន់តែចង់ចូលរួមទទួលខុសត្រូវមួយចំណែកប៉ុណ្ណោះដែលខ្ញុំកើតមកជាប្រជាពលរដ្ឋខ្មែរមួយរូបម្យ៉ាងទៀតគឺខ្ញុំសែនខ្មាស់អៀនគឺខ្មាស់ជន់បរទេសជាពិសេសជន់បរទេសដែលមានមហិច្ឆតាចង់លេបត្របាក់ទឹកដីយើងខ្មាស់ថាគេអាចរួបរួមកម្លាំងគ្នាដើម្បីមកឈ្លានពានយើងបានចុះហេតុអ្វីយើងគ្រាន់តែរួបរួមគ្នាការពារអ្វីដែលជាភាពត្រឹមត្រូវរបស់មនុស្សជា
ទឹកដីខ្មែរកម្ពុជាក្រោមខ្ញុំឆ្ងល់ថាដូនតាខ្ញុំឪពុកខ្ញុំគាត់ធ្វើអីនៅពេលនោះហេតុអីក៏បណ្ដោយឲ្យបរទេសឆ្លៀនពៀននឹងលេបតបាក់ទឹកដីយើងអញ្ចឹងចំងល់នេះគឺខ្ញុំមិនចង់ឲ្យកូនចៅជំនាន់ក្រោយឆ្ងល់ថាពួកយើងបច្ចុប្បន្ននេះធ្វើអីដែរបានជាបណ្ដោយឲ្យបរទេសមកលេបតបាក់ទឹកដីយើងនឹងខ្ញុំក៏សូមផ្ដាំទៅពួកដែលមានហិច្ឆតាឆ្លៀនពៀនខ្មែរផងដែរថា កូនខ្មែរទាំងអស់គ្នាមិនមែនសុទ្ធតែសំគិះដោយពួកអ្នកឯងត្រូវត្រៀមខ្លួនទទួលនៅការឈឺចាប់គ្រប់យ៉ាងដែលអ្នកឯងបានប្រព្រឹត្តមកលើកូនខ្មែរនិងទឹកដីកម្ពុជាចំណែកឯរឿងថាខ្ញុំចង់ខ្លាយជាអ្នកដឹកនាំទៅថ្ងៃក្រោយឬមួយក៏ដើម្បីលៀបសក្ការៈគឺខ្ញុំមិនដែលគិតដល់ពេលនោះទេចំណែកឯជីវភាពខ្ញុំបច្ចុប្បន្នខ្ញុំអាចរស់នៅសាកសមជាមនុស្សមានជីវភាពសមរម្យមានការងារមួយត្រឹមត្រូវគឺខ្ញុំមិនត្រូវការ
ដែលមានភាពរឹងមាំនិងគេដែរគឺខ្ញុំនឹកអាណិតដល់ប្រជាពលរដ្ឋខ្មែរដែលគាត់រស់នៅទាំងលំបាកវេទនាក្រីក្រអ្នកខ្លះអត់មានជំរកត្រឹមត្រូវអត់មានអាហារហូបចុកឆ្អែតទៅធ្វើការចាក់ចែងពីប្រទេសដើម្បីទៅលក់ពលកម្មរងការរំលោភបំពានគ្រប់សពបែបយ៉ាងខ្ញុំខ្លោចផ្សារណាស់គឺខ្លោចផ្សារជាទីបំផុត
នេះជាហេតុផលគ្រប់គ្រាន់ហើយសម្រាប់ឲ្យខ្ញុំមកចូលរួមនៅចលនារំដោះជាតិនេះដើម្បីតស៊ូធ្វើការផ្លាស់ប្ដូរសម្រាប់ប្រជាពលរដ្ឋទៅថ្ងៃអនាគតហើយខ្ញុំជឿថានេះគឺជាចលនាខ្មែរពិតប្រាកដជាចលនាចុងក្រោយហើយយើងគ្មានឱកាសទៀតទេពីព្រោះថាបើយើងនៅតែសង្ឃឹមអ្នកនយោបាយយើងមិនរៀបចំខ្លួនសម្រាប់ធ្វើខ្លួនជាម្ចាស់ស្រុកម្ចាស់ប្រទេសគឺបរទេសនៅតែឆ្លៀនពៀនយើងអញ្ចឹង អ្នកជិតខាងកាលណាយើងខ្សោយគេប្រកាសជាឆ្លៀនពៀនយើងហើយបើអញ្ចឹងខូនខ្មែរគ្រប់រូបក៏គួរតែយល់ថាបរទេសជាពិសេសជនជាតិយួនតែម្ដងអាចរស់នៅស្រុកខ្មែរបានគឺខ្មែរខ្លួនឯងទេជាអ្នកអនុញ្ញាតឲ្យពួកគេរស់នៅគឺរស់នៅដោយសុខសាន្តទៀតផងទៅទៅវិញយើងជាម្ចាស់ស្រុកយើងមិនហ៊ានធ្វើខ្លួនជាម្ចាស់ប្រទេសម្ចាស់ស្រុកម្ចាស់ផែនដីផងតែយើងអាចដោះខ្លួនយ៉ាងម៉េចអរគុណ បាទចំណុចមួយដែលសំខាន់នោះគឺថានៅពេលដែលលោកលើកឡើងអំពីនិគមជនឬក៏ជនជាតិយួនចំចំបែបនេះតើលោកបកស្រាយយ៉ាងម៉េចទៅអង្គការសង្គមស៊ីវិលឬក៏ប្រជាជនខ្លះគាត់អាចចោទចលនាលោកថាជាចលនាមួយដែលរើសអើងជាតិសាសន៍ដទៃបាទ បាទអរគុណតាមពិតការលើកឡើងរបស់ខ្ញុំនេះខ្ញុំគ្រាន់តែនិយាយតាមការពិតជាក់ស្ដែងដែលមើលឃើញពិតប្រាកដអ្វីដែលបានកើតឡើងនៅលើទឹកដីខ្មែរតាមពិតទៅយើងមិនរើសអើងជាតិសាសន៍ទេបើសិនជាតិសាសន៍នោះគេរស់នៅស្រុកគេឬមួយក៏អាចថាមករស់នៅរកទទួលទាននៅលើទឹកដីកម្ពុជាប៉ុន្តែគេគោរពច្បាប់កម្ពុជាគេគោរពជនជាតិខ្មែរគឺជាម្ចាស់ស្រុកយើងមិនរើសអើងទេយើងធ្វើម៉េចទៅរើសអើងគេតាមពិតខ្ញុំក៏មករស់នៅស្រុកគេខ្
ăn dương kê ra ăn tha dương bộ sọ khăm ai rồi mồi cò dương bộ phần này khang ở xí ư dạng mạch xem tam cá cất phần kê dương có chưa chập được kia phần tai tôi vinh dương khơi chuôn chiếc mồi chùm nuôn đại mà việt ti lơ tự đầy khăm ai kê đại cửa khăm ai chỉ mình chặt sọc ấy hao dương tơ ra ăn kê cá đấy bà kê rô nơ sọc san nơ lơ tự đầy kê mình rụng lộp bằng piên mà lơ dương mà lơ chỉ bờ rót khăm ai hay ở với đại sùng cung sĩ viên cất cất bị pro cất thôi ca cất miền đại khan cất miền đàn cầm nọt phần cất thà cất từ thôi ca được biết ná làm bây từ đầu nâng cột ca đại kệ đại cất thuế chấm cất ai lược làng phần tài dương cổ ai lược làng bìa vây đại dương bàn thuế hay dương ai cáp biết phần dương bàn thà dương ắt rồi ao chết sát thì bà sinh chết sát nô mình rụng lốp mầm piên mà lợi dương ở cồn từ xa bìa vây miền cầm nọt dương xôm sẽ lại kết sơn tân niên tại tâm nền sơn.